ស្រីភអសតការីចាជំរាបសួរចាជំរាបសួរនីរយៈពេលចុងក្រោយនេះគេសង្កេតឃើញថាមានថ្នាំខ្លែងខ្លាយជាច្រើនដែលធ្វើចរាចរនៅលើទីផ្សារអឺរ៉ុបដូច្នេះមានន័យថានៅលើទីផ្សារអាស៊ីនៅតាមបណ្ដាប្រទេសក្រីក្រកំពុងអភិវឌ្ឍនោះរឹតតែមានច្រើនជាងនេះទៅទៀតមែនថាអញ្ចឹងហ៎ចាចាជាការពិតណាស់ពី6ទៅ 10% នៃថ្នាំដែលគេលក់នៅទីផ្សារអន្តរជាតិជាថ្នាំខ្លែងខ្លាយពីមុនគេនឹកស្មានថាមានតែទីផ្សារនៃប្រទេសក្រីក្រកំពុងអភិវឌ្ឍទេដែលមានការជួបប្រទះនឹងការលក់ថ្នាំខ្លែងខ្លាយតែឥឡូវនេះគេបានសង្កេតឃើញដល់ក្តីបារម្ភបំផុតថាថ្នាំខ្លែងខ្លាយក៏មានគេនាំចូលមកលក់នៅគ្រប់ប្រទេសតែម្ដងមិនថាប្រទេសមានឬប្រទេសក្រីក្រទេចា៎ហេតុនេះហើយបានជាអង្គការសុខភាពពិភពលោក L'Organisation Mondiale de la Santé OMS និងអង្គការដទៃទៀតដូចជាអង្គការ Food and Drug Administration FDA នៃប្រទេសអាមេរិកបានសន្និដ្ឋានថាថ្នាំខ្លែងខ្លាយដែលកាន់តែមានលក់កើនឡើងនៅទីផ្សារអន្តរជាតិមានកម្រិតដល់ទៅ 10% តែនេះជាការពិបាកស្មានណាស់ចំពោះចំនួនថ្នាំខ្លែងខ្លាយនេះគេអាចកាត់យល់ដឹងបានដោយសារតែមានកុយចាប់បានថ្នាំទាំងនោះនៅតាមព្រំដែននិងព្រំដែនអាកាសពេលដែលឈ្មួញដឹកថ្នាំទាំងនោះឆ្លងកាត់ដើម្បីលក់ពីស្រុកមួយទៅស្រុកមួយនៅប្រទេសមានឥឡូវគេជួបប្រទះការប្រើប្រាស់ថ្នាំខ្លែងខ្លាយច្រើនដោយសារតែមានអ៊ីនធឺណិតដែលបានដុសដាលយ៉ាងខ្លាំងក្នុងរយៈពេល10ឆ្នាំកន្លងមកនេះចា៎ខ្ញុំសូមបញ្ចប់ដោយសូមជម្រាបថាតាមព័ត៌មានចេញពី OMS យើងបានដឹងថារហូតមកដល់ឆ្នាំ2010នេះការលក់ថ្នាំខ្លែងខ្លាយបានរីកដាលយ៉ាងច្រើននៅក្នុងទីផ្សារអន្តរជាតិរហូតដល់ចំនួនតម្លៃគិតទៅ$75,000,000 $75,000,000នៅស្រុកបារាំងលោកអតីតប្រធានាធិបតី Jacques Chirac ដែលបានបង្កើតមូលនិធិ La Fondation Jacques Chiracបានធ្វើការអំពាវនាវនៅពេលធ្វើមហាសន្និបាតប្រឆាំងនឹងការរីកដាលនៃថ្នាំខ្លែងខ្លាយនៅកូតូនូស្រុកបេណាំងនៃទ្វីបអាហ្វ្រិកដល់រោងចក្រផលិតឱសថត្រឹមត្រូវតាមច្បាប់ទាំងអស់ក្នុងពិភពលោកឲ្យមានការប្រយ័ត្ននិងទទួលខុសត្រូវដើម្បីប្រឆាំងនឹងវិបត្តិនៃអំពើទុច្ចរិតនេះដើម្បីការពារសុខភាពនៃប្រជាជនទាំងអស់ក្នុងពិភពលោកក៏ប៉ុន្តែជាទូទៅបណ្ដាជនទាំងឡាយនោះមិនដឹងផងថាអ្វីទៅជាថ្នាំខ្លែងខ្លាយតើគេអាចសម្គាល់បានដែរឬទេថាថ្នាំនេះជាថ្នាំសុទ្ធថ្នាំណាជាថ្នាំខ្លែងខ្លាយនោះចា៎ចា៎ថ្នាំខ្លែងខ្លាយជាថ្នាំដែលឈ្មោះទុច្ចរិតបានផលិតឡើងដោយមិនត្រឹមត្រូវហើយបិទផ្លាកឲ្យដូចថ្នាំមែនទែនដោយគេមិនអាចដឹងបានថាវាផលិតនៅទីណាឬក៏ចេញពីប្រភពណាទេគេអាចសង្កេតឃើញថាថ្នាំខ្លែងខ្លាយមានលក្ខណៈ3យ៉ាងទី1ថ្នាំនោះមានប្រអប់និងសមាសកម្ម composition ដូចថ្នាំមែនទែនទី2ថ្នាំនោះមានសមាសកម្មខុសពីថ្នាំមែនទែនដោយមានកម្រិតថ្នាំជាតិសកម្ម transcript active តិចជាងថ្នាំមែនទែនឬក៏អត់សោះតែម្ដងចាជួនកាលឃើញថាមានម្សៅពោតអីចឹងទេតាចាទី3មានប្រអប់ខ្លែងខ្លាយដែលអាចដាក់បន្លាយថ្ងៃកំណត់នៃថ្ងៃដែលហួសកំណត់ចាហួស delay ថ្នាំខ្លែងខ្លាយដែលមានកម្រិត50 active កម្រិតសកម្មនោះតែជាងធម្មតាគឺមានន័យថាថ្នាំនោះពុំសូវមានប្រសិទ្ធភាពទេដូច្នេះអ្នកជំងឺនឹងអាចជួបភាពស្វាមនឹងថ្នាំនោះដែរឬទេចុះតើនឹងមានគ្រោះថ្នាក់អ្វីធ្ងន់ធ្ងរជាងនេះដែរឬក៏អត់ចាឬមួយក៏ជាគ្រោះថ្នាក់នោះវាផ្អែកទៅលើប្រភេទថ្នាំនីមួយៗដែលពិបាកនឹងពិពណ៌នានោះលោកស្រីចាថ្នាំខ្លែងខ្លាយអាចបង្កឲ្យមានគ្រោះថ្នាក់ដូចតទៅទី1បើសិនជាថ្នាំនោះអត់មានជាតិសកម្ម transcript active ឬក៏ខ្វះកម្រិតវានាំឲ្យការព្យាបាលជំងឺមិនមានប្រសិទ្ធភាពដូច្នេះមានគ្រោះថ្នាក់ដល់ជីវិតឧទាហរណ៍ជំងឺដែលយើងត្រូវប្រើថ្នាំ antibiotic យើងញ៉ាំទៅស្មានថាវាទៅសម្លាប់មីក្រូបតែដោយថ្នាំនោះជាថ្នាំខ្លែងខ្លាយវាអាចឲ្យមីក្រូបនៅតែដុះរាលដាលដដែលហើយកាន់តែខ្លាំងឡើងអាចមានគ្រោះថ្នាក់ដល់ជីវិតឬមួយបើថ្នាំខ្លែងខ្លាយមានកម្រិតអង់ទីប៊ីយោទិកតិចពេកវាអាចឲ្យមីក្រូបស្វាមនឹងជាតិថ្នាំនោះដល់ថ្ងៃក្រោយបើយើងប្រើថ្នាំដដែលនោះវាក៏គ្មានប្រសិទ្ធភាពដែរ
គេ ហៅ ថា resistance à l'antibiotique. ទី 2 ថ្នាំ ខ្លាំង ខ្លះ ខ្លះ ទៀត អាច មាន ជាតិ toxic ដែល អាច ឲ្យ មាន គ្រោះ ថ្នាក់ ដល់ សុខ ភាព ឬ ក៏ ដល់ ជីវិត ផង. នៅ ជា ក្នុង ឱកាស នេះ នាង ខ្ញុំ ចង់ ជម្រាប សួរ លោក ស្រី អសិតការី បន្តិច អំពី ការ ប្រើ ប្រាស់ ថ្នាំ ហួស កាល កំណត់. ខ្ញុំ លើក គេ ថា គេ អាច ប្រើ ថ្នាំ គ្រាប់ ដែល ហួស កំណត់ នោះ 4-5 ខែ មិន ជា ការ អ្វី ទេ គុំ ឲ្យ តែ ថ្នាំ ទឹក ឬ ក៏ ថ្នាំ ចាក់. តើ ការ ដែល គិត បែប នេះ ជា ការ ត្រឹម ត្រូវ ឬ ទេ? ធម្មតា បើសិន ជា ថ្នាំ ហួស កំណត់ ហើយ បាន សេចក្តី ថា យើង មិន អាច ប្រើ ប្រាស់ បាន ទៀត ទេ. ហួស កំណត់ 4-5 ខែ កម្រិត ផ្លាំងស៊ីប អាក់ទីវ ក៏ ថយ ប្រសិទ្ធភាព. ទោះបី ជា ថ្នាំ នោះ ជា គ្រាប់ ជា ទឹក ឬ ក៏ ជា ថ្នាំ ចាក់ ក៏ យើង មិន ត្រូវ ប្រើ ប្រាស់ ទៀត ទេ. ជា សំណួរ ចុង ក្រោយ ណា លោក ស្រី មួយ យ៉ាង មួយ ទៀត នោះ ថ្នាំ ដែល ផលិត ឡើង សម្រាប់ មនុស្ស ចាស់ មិន ត្រូវ បាន គេ ណែនាំ ឲ្យ ផលិត កុមារ ប្រើ ទេ. ថា តើ មូល ហេតុ អ្វី ហើយ មាន គ្រោះ ថ្នាក់ យ៉ាង ណា ដែរ ចំពោះ កុមារ ប្រសិន បើ គេ ប្រើ ថ្នាំ របស់ មនុស្ស ចាស់ នោះ ចា. ក្នុង ពិធី ប្រើ ប្រាស់ ឱសថ posologie ដែល រោង ចាក់ ឱសថ ត្រឹម ត្រូវ ផលិត មក គេ សុទ្ធ តែ មាន ធ្វើ ការ ពិសោធន៍ ដើម្បី ឲ្យដឹង ថា តើ កម្រិត ថ្នាំ ប៉ុន្មាន ត្រូវ ឲ្យ ទារក ប្រើ កម្រិត ថ្នាំ ប៉ុន្មាន ត្រូវ ឲ្យ ក្មេង ឬ ក៏ មនុស្ស ចាស់ ប្រើ. ដូច្នេះ បាន សេចក្តី ថា គេ ត្រូវ ប្រាប់ ឲ្យ ដឹង នៅ ការ ប្រើ ប្រាស់ posologie កម្រិត តិច សម្រាប់ ក្មេង និង កម្រិត ធំ សម្រាប់ មនុស្ស ចាស់. ថ្នាំ ខ្លះ ទៀត ដោយ ធ្វើ ពិសោធន៍ ទៅ ប្រើ បាន តែ សម្រាប់ មនុស្ស ចាស់ ក្មេង ប្រើ មិន បាន. ដូច្នេះ យើង ត្រូវ គោរព តាម អវ៉ាត នៃ វិជ្ជៈ បញ្ជា ទើប គ្មាន គ្រោះ ថ្នាក់. ចាស់ ប្រើ យក ឲ្យ កូន ក្មេង ប្រើ គឺ ថា មាន គ្រោះ ថ្នាក់ ណាស់ អាច ដល់ ជីវិត និង អាច មាន ផល វិបាក ផ្សេងៗ ទៅ ថ្ងៃ ក្រោយ. ហើយ ខ្ញុំ សូម បញ្ជាក់ ទៀត ថា ដើម្បី ជៀស វាង ការ ក្លែង បន្លំ នេះ យើង ត្រូវ ទិញ ថ្នាំ តាម បណ្ដាញ ឱសថ ស្ថាន ដែល មាន ច្បាប់ បើក ត្រឹម ត្រូវ ចេញ ពី ក្រសួង សុខាភិបាល ហើយ ដែល មាន ឱសថការី ជា អ្នក ទទួល ខុស ត្រូវ. ចាស អរគុណ លោក ស្រី អសិតការី. សូម បញ្ជាក់ ថា លោក ស្រី អសិតការី ខុនវ៉ារី គឺ ជា ប្រធាន សមាគម មិត្ត និស្សិត និង អសិតការី ខ្មែរ នៅ ប្រទេស បារាំង.